បាទសូមគ្រប់នឹងជម្រាបសួរពុកម៉ែបងប្អូនទូទេសនាជនទាំងអស់ជាទីគ្រប់នឹងទីរវានបាទថ្ងៃនេះដែរជួបជាមួយខ្ញុំបាទ MCU ខ្ញុំសូមន้อมរំលំពុកម៉ែបងប្អូននៅបានជ្រាបអំពីខែកំណើតរបស់ហូលឡងនេះដើម្បីឲ្យដឹងអំពីអត្តចរិតក៏ដូចជាលក្ខណៈបុគ្គលដែលកើតនៅខែនេះមួយនេះមួយបាទដូច្នេះសូមពុកម៉ែបងប្អូនតាណានស្ដាប់ជាមួយខ្ញុំទាំងអស់គ្នាបាទ បាទចម្ពោះអ្នកដែលកើតនៅខែមីនាមានន័យថាគឺស្ថនៅលេខសម្ងាងគឺលេខ3និងលេខ9ចម្ពោះលេខ4ມັນចាត់ទុកជាលេខមិនល។បាទថ្ងៃសម្ងាងនេះគឺថ្ងៃទី7ទី9ទី11ទី13ទី15ទី17និងទី19 នេះនេះដែលកើតនៅខេមរិនីជាប្រភេទមនុស្សស្អាតសង្ហាសិចស៊ីគួរឲ្យទាក់ទាញពូកាយឯនខ្មាស់ពូកាយស្រកតស្រកគំមានអានកំបាំងច្រើនប៉ុន្តែទោះជាយ៉ាងណាមនុស្សនេះមានភាពស្មោះត្រង់និងសម្បុលសអបាទធေါ်តាំងពីកំណើតមកម្លេះហើយគេជាមនុស្សស្រឡាញ់សន្តិភាពនិងភាពស្ងប់ស្ងាត់និងមិនចេះប្រកាន់ខ្លួនតួយឬធំទេ គ្រប់ពេលគេជាមនុស្សចូលចិត្តយកអាសាអ្នកដតីប៉ុន្តែឆាប់ខឹងបន្ទិចទោះជាបែបនេះគេនៅតែជាប្រភេទមនុស្សចម្ពោះលើដែលគួរឲ្យទុកចិត្តបានចម្ពោះគ្រួសារបងប្អូនសញ្ញាតវិញគេជាមនុស្សកាត់តញូនិងគួរឲ្យរាប់អានបំផុតគេចូលចិត្តสังเกตទៅនឹងវាទីម្លៃអ្នកដតីហើយបើអ្នកណាធ្វើអក្រក់ដាក់គេគេក៏ពួកកែសងសឹកទៅវិញភ្លាមៗផងដែរប៉ុន្តែមនុស្សនេះมันជាគុំគួនយូទេ កម្ពុជាមនុស្សដែលកើតនៅខែមីនានេះគេមានទេពកសលពីធម្មជាតិមានដូចជាពូកែចិរិរឹសដៃគូជីវិតពូកែតន្ត្រីពូកែច្នៃប្រឌិតនិងពូកែធ្វើអ្វីដែលគេមិនអាចធ្វើបានប៉ុន្តែមនុស្សនេះជាប្រភេទមនុស្សរៀងប្រើអារម្មណ៍បន្តិចហើយបាទនេះគឺជាលក្ខណៈបុគ្គលរបស់មនុស្សដែលកើតនៅខែមីនាបាទអញ្ចឹងដូចនេះខ្ញុំសូមបង្ហាញបន្តទៀតអ្នកដែលកើតខែមេសាម្ដងបាទ បានចម្ពោះអ្នកកើតនៅខែមេសាលេខសម្ងាងគឺលេខ6ចម្ពោះលេខ4ចាត់ទុកថាជាលេខមិនល។ថ្ងៃសម្ងាងគឺថ្ងៃទី1ទី10ទី19ទី28អ្នកដែលកើតខែមេសាជាប្រភេទមនុស្សកម្មនឹងឃ្លียวខ្លាចូលចិត្តសម្เร็จចិត្តលឿនប៉ុន្តែស្ដាយក្រោយក៏លឿនដែរគេជាមនុស្សដែលស្រឡាញ់ខ្លួនឯងហើយសឡងសម្លឹងមើលគេថាមិនដល់ខ្លួន។ មនុស្សរដូវកើតខែនេះមានបញ្ហាខ្លាំងរស់រីរៈត្យពូកែដោះស្រាយបញ្ហានិងពូកែភាសាការទូតគេចូលចិត្តជួយស្រាវរកទុករបស់មិត្តភ័ក្ដិនិងមនុស្សជុំវិញខ្លួនគេនិងពូកែសុំទោសដោយសេចក្តីក្លាហាននិងមិនភិតភ័យខ្លាចឡើយគេនិយមការផ្សងព្រេងការអភិរក្សបាទជំងឺដែលគេតែងតែជួបប្រទះជាញឹកញាប់គឺផ្នែកក្បាលនិងទ្រូង ទន្តិនឹងនេះផងដែរគេជាមនុស្សមានការចង់ចាំល្អចូលចិត្តសិចស៊ីតែមិនលេះលុបពោលសោមនឹងភ្នែកអ្នកផងទាំងពួងបាទនេះគឺជាលក្ខណៈបុគ្គលរបស់បុគ្គលទាំងឡាយណាដែលកើតនៅខែមីនីនិងខែមេសាដូច្នេះខ្ញុំបានបង្ហាញនៅអំពីអត្តន័យក៏ដូចជាលក្ខណៈបុគ្គលនិងអតចិរៈរបស់មនុស្សរបស់អរលោកអ្នកដែលកើតខែទាំងពីរនេះ បាទអញ្ចឹងដូចនេះពុកម៉ែបងប្អូនដែលបានស្ដាប់ជាមួយខ្ញុំបាទដែលកើតនៅខែទាំងពីរនេះពិតជាដូចទៅនឹងលក្ខណៈរបស់ខ្លួនអ្នកដែរឬទេបាទអញ្ចឹងខ្ញុំគិតថាប្រហែលជាដូចហើយទៅ70%ឯណោះបាទគឺរាល់ការទស្សទាយក៏ដូចជាការមើលត கு នគ្រូហោរាសាស្ត្រពិតជាមិនបានត្រឹមត្រូវ100%នោះទេបាទនេះគ្រាន់តែជាដំរីមួយដើម្បីមើលទៅលើចិត្តលក្ខណៈរបស់បុគ្គលទៅតាមប្រភេទនៃខែនីមួយៗ បាទចេះខ្ញុំមានតែប៉ុណ្្នឹងទេខ្ញុំសូមបញ្ចប់ដំណឹងចាស់សូមពុកម៉ែបងប្អូនជួយ subscribe ដើម្បីទទួលបាននៅព័ត៌មានជាមួយខ្ញុំបាទជាច្រើនបន្តបន្តទៀតដូច្នេះខ្ញុំសូមអរគុណសូមគោរពលា